មកហើយមកហើយគេមកហើយសួស្តីអ្នកកោះកងផ្ញើខ្លួនផ្ញើប្រាដឹងថាយប់ហ្នឹងត្រូវក្រោកពីព្រឹកព្រោះមានការងារប៉ុន្តែអត់គេងរំភើបពេកទៅដល់តើដល់ម៉ោង5ឡើងឡានយកមកអីចាសាហាវមិនទៅស្រីអូននិយាយតែឆាតជីវិតមួយហ្នឹងឲ្យតែបានដើរលេងគឺមិនខ្ចីគេងហ្មងរំភើបហើយនិយាយពីថាជាតិបានឡើងលើឡាននេះឈរផ្នែកពីបំពេញទៅដល់កោះកុងគឺមិនខ្ចីគេងហ្មងអូយសាហាវសាហាវខ្លាំងទៅតាមខ្លួនឯងដែលចិត្តស្បាចេះក្បាត់គេសាហាវដូចអញ្ចឹងមិនដឹងល្អមកចាហើយទៅដល់ត្រូវមានការងារទៀតមានណាមីខ្ញុំនេះមេឡានគឺម្នាក់ឯងគឺម្នាក់ឯងឲ្យគាត់ហ្មងគេកេងអស់តែធ្វើម៉េចទៅយូរមកកោះកុងម្ដងគេងតាមឡានដូចមិនសមបងអូនថាចឹងប៉ណ្ណឹងយកទៅសារទៅបងអូនអត់គេងឲ្យនៅមានកន្លែងធ្វើការទៀតនោះតែក៏មើលភ្នែកឡើងស្លុតដូច panda តែមានអីដាក់តែមែនតាមមកណាគេមើលឥឡូវមកដាក់តុក្កតាមើលម្ដងព្រោះអីគេងអត់លក់ហើយមានតុក្កតាហ្នឹងល្អមើលទៀតមើលឡើងជួតុក្កតាហ្នឹង fake សាហាវមើលឲ្យគ្រឹតតែមានភាកទៀតអត់នោះកំពុងតែល្អល្អមើលចប់ហើយឥឡូវមិនបាច់មើលទេមកមើលទេសភាពតាមដងផ្លូវវិញព្រោះអីគេអត់លក់តែពេលដែលបានដើរលេងចឹងខ្ញុំមានអារម្មណ៍ថាមកផ្លែតផ្លែតមែនតើជីពីពេញមកដល់កោះកុងប្រហែលម៉ោងប្រហែលនាទីហ្នឹងប្រហែលនាទីប្រហែលឲ្យសារយើងរំភើបពេលបានដើរលេងដល់ពេលចឹងយូរមើលក៏អត់មានអារម្មណ៍ថាយូរដែរផ្លែតហ្មងនិយាយទៅហើយឥឡូវ finally ពួកយើងមកមកដល់ហើយកោះកុងទឹកដីសាកកោះកុងសាកអូយមិនដឹងគេហៅមិនភ្លេចបាត់ហើយបងអូនខ្ញុំដឹងតែថានៅ resort នេះគឺស្អាតស្អាតយកតែមែនតែខ្ញុំលឹបនៅ resort នេះគឺចង់នៅនឹងមួយខែចា resort របស់ឃើញវីដេអូនឹងឲ្យកុំភ្លេច sponsor មួយខែមកចង់ទៅគេងនៅនឹងទៀតអូយ fresh ខ្លាំងណាស់នឹកអូយនិយាយនិយាយដល់ណាឥឡូវនាំកូនស្រីមកលេងសមុទ្រហ្នឹងហើយកូនគ្រាន់តែចាប់ការងារភ្លាមគឺនាំកូនស្រីមកលេងសមុទ្រអីអញ្ចឹងអីម៉ែអូនពិសីហ៎ពិសីគេចូលចិត្តសមុទ្រអីអញ្ចឹងប៉ុន្តែនិយាយលេងសើចអីបងអូនខ្ញុំពិតជាចូលចិត្តសមុទ្រមែនតើគឺខ្ញុំចូលចិត្តសមុទ្រខ្លាំងខ្លាំងហ្មងដឹងថាជាតិមុនគឺជានាទេពមច្ឆាអីក៏មិនដឹងប៉ុន្តែឥឡូវហ្នឹងគឺចូលចិត្តសមុទ្រហើយនិយាយរួមតែខ្ញុំគឺជាមនុស្សម្នាក់ដែលស្រឡាញ់ស្រឡាញ់ body ខ្ញុំខ្លាំងមែនតើតែមកដល់សមុទ្រនេះគឺខ្ញុំអត់ខ្វល់គឺខ្ញុំប្រឡែងខ្មែរចំអីទុកម្ដុំសិនណាព្រោះឥឡូវម៉ែអូនពិសេសចូលខ្លួនធៀមមើលធៀមដល់ពេញវិញខ្លោចណាចាដល់ពេញវិញដឹងគ្នាណាស្រីអូនហើយតាមនឹងស្អីមិនមិនក៏មិនទៅម៉ែក៏ម៉ែទៅឥឡូវសំខាន់យើងកំពុងតែ fresh ជាមួយនឹង view នៅកោះកោះហ្នឹងហើយកោះស្ដេចបងអូននិយាយទៅគឺ first time មែនតើសម្រាប់គឺជាលើកទី1ហ្មងនេះខ្ញុំបានមកដល់កោះប៉ុន្តែបានមកដល់ហើយគឺជក់ចិត្តហ្មងជក់ចិត្តដិតអារម្មណ៍ហើយគ្រាន់ចាប់ការងារហ្នឹងមិនមែនមីខ្ញុំនេះមកល្ងាចនេះគឺ4ឈុតហើយនេះ view នៅ resort គេពេលយប់ឡាគឺយប់ហើយក៏អត់គេងក៏សម្រាប់អីទាំងអស់គឺមួយមួយថ្ងៃហ្នឹងគឺរវល់សាហាវហ្មងមីខ្ញុំហ្នឹងគឺឲ្យអានេះស្គីមិនកាត់គេមកដល់កោះមួយទាំងមូលបងអូនណាចិត្តនៅកតុបមីខ្ញុំនេះដើរឆ្នេរផងអង្គុយយកមិនដឹងនិយាយទៅ happy ហ្មង enjoy life ជីវិតអញ្ចឹងគឺមានណាដឹងថាយើងអត់មានលុយទេគឺគេមើលមកបើហាយហាយតែតាមពិតមានណាអត់មានលុយទេតែកោះស្ដេចនេះគឺ sponsor សុទ្ធសាធគឺដែលបានដោយសារក្រុមធីមការងារ support អីអញ្ចឹងព្រោះតែមានការងារទៅបានមកបើមិនមានការងារទេមិនស្រួលមិនបានស្គាល់ទេកោះកុងពួកអីស្រីធំត្រូវតែទៅណាតែជាធ្វើការតែផ្ទះតែផ្ទះធ្វើការតែប៉ុណ្ណឹងឆាក់ឥឡូវទុកម្ដុំសិនបានម្ដងកោះកុងអីចាំការទៀតប៉ុន្តែអត់មានអារម្មណ៍ថាងួយកេងអស់កម្លាំងចង់សម្រាកអីគឺអត់មានតែមិនដឹងកម្លាំងមកពីណាហើយឥឡូវវីដេអូយើងគឺមានតែប៉ុណ្្នឹងទេបងអូន bye bye, love you.